ដើម្បីឆ្លើយតបទៅនឹងគ្រួសារដែលជាង70ម៉ឺននៅទូទាំងប្រទេសដែលមិនទាន់មានបង្គន់អនាម័យគ្រប់គ្រាន់នេះប្រើប្រាស់នេះគឺរាជរដ្ឋាភិបាលជាពិសេសក្រសួងអភិវឌ្ឍន៍ជនបទដែលមានអាដាមអុករបុនជារដ្ឋមន្ត្រីនេះបានកំពុងយកចិត្តទុកដាក់គៀគោដៃគូវិនិយោគទាំងអស់ក៏ដូចដៃគូអភិវឌ្ឍន៍ទាំងអស់ដើម្បីបន្តជួយជាមួយនឹងមូលដ្ឋានដើម្បីធ្វើឲ្យប្រជាពលរដ្ឋដែលរស់នៅមូលដ្ឋានទាំងអស់ទទួលបាននូវបង្គន់អនាម័យប្រើប្រាស់គ្រប់ខ្នងផ្ទះគ្រប់គ្រួសារតែម្ដងតាមរយៈការបង្កើនកញ្ចប់ថវិការបស់រដ្ឋក៏ដូចជាការបង្កើនកិច្ចសហការពីអង្គការដៃគូតាមរយៈការបង្កើនថវិការមកដល់ពីអង្គការដៃគូទៅជួយនៅតាមតំបន់ទូទាំងប្រទេសកម្ពុជារបស់យើងផងដែរទោះបីជាយើងប្រឈមមុខនឹងកូវីដរយៈពេល2ឆ្នាំក៏ដោយហើយយើងប្រឈមមុខនឹងគ្រោះមហន្តរាយដែលជាគ្រោះទឹកជំនន់យ៉ាងណាក៏ដោយប៉ុន្តែជាជំហររបស់រាជរដ្ឋាភិបាលនៅតែប្រឹងប្រែងធ្វើម៉េចឲ្យ2025សម្រេចឲ្យបាន 100%